ទីក្រុងមីឡានគ្រៀបចំពិធីមួយដែលឧទ្ទិសដល់សិទ្ធិរបស់យុវវ័យព្រឹត្តិការណ៍មួយដែលបានរៀបចំឡើងរយៈពេល1សប្តាហ៍ត្រូវបាន Vatican News រាយការណ៍ថាបានចាប់ផ្តើមនៅទីក្រុងមីឡានរបស់ប្រទេសអ៊ីតាលីដើម្បីស្វែងយល់អំពីសិទ្ធិរបស់កុមារនិងមនុស្សពេញវ័យជំទង់តាមរយៈព្រឹត្តិការណ៍ជាបន្តបន្ទាប់សម្រាប់យុវជន ព្រឹត្តិការណ៍ដែលមានរយៈពេល1សប្តាហ៍ក្រោមព្រឹត្តិបត្រអ្នកនិងសិទ្ធិរបស់អ្នកសិទ្ធិនៃកុមារាកុមារីនិងយុវវ័យមានគោលបំណងអប់រំយុវជនអំពីសិទ្ធិរបស់ពួកគេតាមរយៈព្រឹត្តិការណ៍អន្តរកម្មជាបន្តបន្ទាប់ប្រពៃណីដដែលបានបន្តទៅថាព្រឹត្តិការណ៍នេះត្រូវបានប្រមូលឡើងនៅថ្ងៃទី22ដល់26ខែតុលានៅក្នុងផ្នែកផ្សេងៗនៃទីក្រុងមីឡាននៃប្រទេសអ៊ីតាលីព្រឹត្តិការណ៍នេះត្រូវបានគ្រប់ចោមឡើងដោយ Theresa The, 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 so the Homeless ក្រុមការសហការជាមួយនឹងអ្នកធនីសុតកូម៉ានិងមនុស្សវ័យជំទង់នៃសាឡាក្រុងមីឡានໄດ້ផ្ដោតលើសុខភាពរបស់កូម៉ានិងយុវជនដោយនៅក្នុងមួយថ្ងៃមួយថ្ងៃផ្ដោតលើការដោះស្រាយបញ្ហាសំខាន់សំខាន់តាមរយៈការប្រជុំការសម្ដែងលក្ខខណ្ឌការប្រកួតកីឡានិងកិច្ចការសាធារណៈនានា